ខ្លាលាក់ក្រចកនៅក្នុងវិថីជីវិតបច្ចុប្បន្នដែលពោរពេញទៅដោយការប្រកួតប្រជែងដ៏សាហាវយុទ្ធសាស្ត្រខ្លាលាក់ក្រចកវាមិនមែនគ្រាន់តែជាអាវក្រោះសម្រាប់ការពារខ្លួនប៉ុណ្ណោះទេប៉ុន្តែវាគឺជាគំពូលសិល្បៈនៃការគ្រប់គ្រងអំណាចនិងបញ្ញាដោយភាពស្ងៀមស្ងាត់បំផុតមនុស្សដែលប្រកាន់យកទស្សនវិជ្ជានេះរមែងប្រើប្រាស់ភាពទន់ភ្លន់និងការបន្ទាបខ្លួនពីសម្បកខាងក្រៅជាកំផែងបិទបាំងសមត្ថភាពដ៏មហិមារបស់ខ្លួនដើម្បីជៀសវាងការคลายជាគោលដៅនៃសេចក្តីច្រណែនឈ្នានីសពីមនុស្សជុំវិញខ្លួនពួកគេមិនមែនជាមនុស្សដែលដេកលក់ដោយភាពកំសាកនោះទេផ្ទុយទៅវិញពួកគេគឺជាអ្នកតាមប្រមាញ់ឱកាសដែលកំពុងសំងំសន្សំថាមពលនិងរងចាំពេលវេលាដ៏ល្អឥតខ្ចោះមួយដើម្បីបញ្ចេញសក្តានុពលវិលុកទៅលើបញ្ហាឲ្យចំគោលដៅដោយគ្មាននរណានឹកស្មានដល់នោះទេភាពខ្លាំងដែលមើលមិនឃើញដោយភ្នែកទទេនេះហើយគឺជាអាវុធដ៏មានប្រសិទ្ធភាពបំផុតដែលធ្វើឲ្យគូប្រជែងរបស់ពួកគេមានការធ្វេសប្រហែសនិងមិនអាចទស្សន៍ទាយពីជម្រៅនៃទឹកចិត្តដ៏រឹងមាំប្រៀបដូចជាដែកថែបរបស់ពួកគេបានឡើយដូច្នេះការស្វែងយល់និងអនុវត្តនូវគោលការណ៍ដ៏ជ្រាលជ្រៅមួយចំនួននៅខាងក្រោមនេះវានឹងប្រែក្លាយយើងឲ្យទៅជាបុគ្គលដែលអាចមានឥទ្ធិពលពិតប្រាកដនិងយកឈ្នះទៅលើឧបសគ្គនៅក្នុងជីវិតដែលមិនចាំបាច់ប្រកាសសង្គ្រាមជាមួយអ្នកដទៃនោះឡើយឥឡូវកុំឲ្យខាតពេលវេលាយូរតោះយើងទៅស្ដាប់ទាំងអស់គ្នាទី1ធ្វើជាមនុស្សដែលពិបាកនឹងស្មានចិត្តដើម្បីកុំឲ្យនរណាម្នាក់អាចបញ្ជាឬក៏គ្រប់គ្រងយើងបានដោយងាយនៅពេលដែលមនុស្សអាចទស្សន៍ទាយសកម្មភាពរបស់យើងបានដោយងាយពួកគេនឹងអាចដាក់អន្ទាក់ឬគ្រប់គ្រងយើងបានដោយងាយស្រួលបំផុតភាពមិនច្បាស់លាស់នឹងអាចកំបាំងនៅក្នុងផ្លូវចិត្តរបស់យើងវានឹងធ្វើឲ្យអ្នកដទៃប្រុងប្រយ័ត្នជានិច្ចនៅពេលដែលពួកគេដោះស្រាយបញ្ហាជាមួយនឹងយើងខ្លាលាក់ក្រចកមិនមែនដើរតាមលំនាំដែលគេធ្លាប់ឃើញនោះទេតែគឺតែងតែផ្លាស់ប្ដូរយុទ្ធសាស្ត្រជានិច្ចឯករាជ្យភាពនៃគំនិតនិងសកម្មភាពរបស់យើងគឺជាកូនសោដែលធ្វើឲ្យយើងមានសេរីភាពពីការត្រួតត្រារបស់អ្នកដទៃចូលរក្សាចិត្តរបស់យើងឲ្យជាលំហអាកាសដែលគ្មាននរណានឹងអាចចាប់កាន់បាន 2. អាវុធដែលមុតស្រួចបំផុតមិនមែនជាអាវុធដែលកាន់នឹងដៃទេតែជាអាវុធដែលលាក់នៅក្នុងខួរក្បាលរបស់យើងក្រចកពិតប្រាកដរបស់មនុស្សមិនមែនជាអំណាចបុណ្យស័ក្តិនៅខាងក្រៅនោះឡើយប៉ុន្តែវាគឺជាបញ្ញានៃការគិតវិភាគរបស់ពួកគេយើងអាចបាត់បង់ទ្រព្យសម្បត្តិឬក៏ឋានៈក៏ប៉ុន្តែបញ្ញាដែលយើងបានលាក់ទុកវានឹងជួយឲ្យយើងកសាងអ្វីៗដែលបាត់នោះឡើងវិញបានការអភិវឌ្ឍគូក្បាលដោយស្ងៀមស្ងាត់គឺវាមានគ្រោះថ្នាក់ជាងការវឹកហាត់ក្បាច់គុណដែលឲ្យគេឃើញទៅទៀតនៅពេលដែលយើងប្រើប្រាស់បញ្ញាគឺជាអាវុធយើងនឹងអាចយកឈ្នះសត្រូវដែលមិនចាំបាច់ប្រើកម្លាំងបាយសូម្បីតែបន្តិចនេះហើយគឺជាអត្ថន័យពិតប្រាកដនៃខ្លាលាក់ក្រចកគឺការមានបញ្ញាគឺជាអាវុធដែលមើលមិនឃើញទី3អំណាចពិតប្រាកដគឺសមត្ថភាពក្នុងការគ្រប់គ្រងស្ថានភាពដែលមិនចាំបាច់បញ្ចេញកំហឹងគឺជាការបង្ហាញចេញនូវភាពទន់ខ្សោយនិងការបាត់បង់ការគ្រប់គ្រងទៅលើខ្លួនឯងខ្លាលាក់ក្រចកតែងតែរក្សាចិត្តឲ្យត្រជាក់ជានិច្ចបើទោះបីជាស្ថានភាពកំពុងតែក្តៅកគុកយ៉ាងណាក៏ដោយនៅពេលដែលយើងស្ងប់ស្ងាត់យើងអាចគិតរកដំណោះស្រាយបានល្អជាងការដែលយើងប្រើអារម្មណ៍ឆេវឆាវការដោះស្រាយបញ្ហាដោយសន្តិវិធីនិងភាពវៃឆ្លាតរបស់យើងវានឹងធ្វើឲ្យអ្នកដទៃគោរពយើងចេញពីចិត្តនេះគឺជាអំណាចនៃភាពជាអ្នកដឹកនាំដែលមិនចាំបាច់ប្រើសម្លេងខ្លាំងដើម្បីឲ្យគេខ្លាចយើងហើយដើម្បីឲ្យគេស្ដាប់យើងនោះទេ 4. អ្នកខ្លាំងពិតប្រាកដរមែងរក្សាភាពស្ងៀមស្ងាត់ដើម្បីសង្កេតមើលស្ថានភាពជាជាងការអួតអាងមុនពេលដែលយើងធ្វើសកម្មភាពការធ្វើខ្លួនជាខ្លាលាក់ក្រចកគឺជារបៀបរបបរបស់អ្នកមានប្រាជ្ញាដែលមិនចង់បង្កើតសត្រូវដោយមិនចាំបាច់នៅពេលដែលមិនទាន់មកដល់នោះទេនៅពេលដែលយើងបញ្ចេញអំណាចឬសមត្ថភាពទាំងអស់របស់យើងឲ្យគេឃើញភ្លាមៗវានឹងធ្វើឲ្យគូប្រជែងរបស់យើងងាយស្រួលក្នុងការរកចំណុចខ្សោយរបស់យើងមកវាយបកយើងតាមគោលការណ៍ចិត្តសាស្ត្រមនុស្សដែលចូលចិត្តអួតអាងតែងតែមានភាពភ័យខ្លាចនិងមានភាពអសុវត្ថិភាពនៅខាងក្នុងចិត្តរបស់ពួកគេផ្ទុយទៅវិញការរក្សាភាពស្ងប់ស្ងាត់វានឹងធ្វើឲ្យអ្នកដទៃមានការកោតក្រែងនិងមិនហ៊ានមើលស្រាលយើងដោយងាយៗនោះឡើយដូច្នេះចូលប្រើភាពស្ងៀមស្ងាត់របស់យើងដើម្បីសន្សំថាមពលទុកសម្រាប់បញ្ចេញនៅពេលវេលាដ៏សំខាន់បំផុតមកដល់ 5. កុំដកក្រចកចេញមកក្រៅប្រសិនបើយើងមិនទាន់ដឹងច្បាស់ថាត្រូវសង្គ្រប់យកជ័យជំនះដោយរបៀបណា
ការបង្ហាញអាវុធឬក៏សមត្ថភាពពិសេសមុនកំណត់គឺជាកំហុសឆ្គងដ៏ធំមួយនៅក្នុងយុទ្ធសាស្ត្រនៃការប្រកួតប្រជែងគ្រប់ប្រភេទក្រចករបស់ខ្លាតែងតែរក្សាទុកនៅក្នុងសាច់ដើម្បីការពារកុំឲ្យវាសឹកនិងដើម្បីកុំឲ្យសត្វដែលជាចំណីរបស់ខ្លានោះដឹងខ្លួនមុនប្រសិនបើយើងបើកបង្ហាញផែនការរបស់យើងឲ្យអស់ពេកអ្នកដទៃនឹងរៀបចំខ្លួនដើម្បីទប់ទល់ឬក៏ដើម្បីបំផ្លាញផ្លូវរបស់យើងបានយ៉ាងងាយភាពអត់ធ្មត់ក្នុងការរងចាំឱកាសគឺជាសញ្ញានៃភាពចាស់ទុំខាងផ្លូវចិត្តដែលមនុស្សទន់ខ្សោយមិនអាចធ្វើបាននោះទេចូលចាំថាការវាយប្រហារដែលមានប្រសិទ្ធភាពបំផុតគឺជាការវាយប្រហារដែលគូប្រជែងមិនបានដឹងខ្លួនជាមុន6សត្រូវដែលគួរឲ្យខ្លាចបំផុតមិនមែនជាអ្នកដែលស្រែកគំរាមយើងនោះទេតែជាអ្នកដែលញញឹមហើយលាក់កំបិតនៅក្នុងដៃចំណុចនេះគេចង់ដាស់តឿនយើងថាឲ្យប្រុងប្រយ័ត្នចំពោះមនុស្សដែលមានមុខពីរហើយនឹងបង្រៀនយើងឲ្យចេះប្រើប្រាស់ស្នាមញញឹមឲ្យទៅជាអាវុធស្នាមញញឹមអាចបិទបាំងអារម្មណ៍ពិតនិងធ្វើឲ្យស្ថានភាពតានតឹងប្រែជាធូរស្រាលបានមួយកម្រិតនៅក្នុងសិល្បៈនៃការទូតការញញឹមមិនមែនមានន័យថាចោះចាញ់នោះទេតែវាជាការគ្រប់គ្រងស្ថានភាពដោយភាពត្រជាក់ចិត្តប្រសិនបើយើងអាចញញឹមដាក់សត្រូវយើងក៏ជាអ្នកដែលកំពុងគ្រប់គ្រងល្បែងផ្លូវចិត្តមួយនេះហើយការលាក់យុទ្ធសាស្ត្រនៅពីក្រោយស្នាមញញឹមគឺជាវិធីសាស្ត្រការពារខ្លួនដ៏មានប្រសិទ្ធភាពបំផុត7ភាពទន់ភ្លន់ពីខាងក្រៅគឺជាកំផែងការពារដ៏ល្អបំផុតសម្រាប់បិទបាំងភាពរឹងមាំដ៏មហិមានៅខាងក្នុងរបស់យើងការធ្វើខ្លួនឲ្យមើលទៅធម្មតាឬទន់ភ្លន់មិនមែនមានន័យថាយើងគឺជាមនុស្សទន់ខ្សោយនោះទេតែវាជាការបន្លំភ្នែកសត្រូវនៅពេលដែលអ្នកដទៃមើលមកយើងថាជាមនុស្សដែលមិនមានពឹសពុលពួកគេនឹងបន្ធូរដៃហើយឈប់ប្រុងប្រយ័ត្នចំពោះយើងនេះគឺជាឱកាសដែលអនុញ្ញាតឲ្យយើងមានពេលវេលាសម្រាប់ពង្រឹងសមត្ថភាពនិងរៀបចំយុទ្ធសាស្ត្រដោយគ្មានការរំខានពីអ្នកដទៃយុទ្ធសាស្ត្រនៃការធ្វើខ្លួនឲ្យទន់ភ្លន់គឺដើម្បីកាត់បន្ថយការច្រណែនឈ្នានីសនិងការគុំគួនពីមនុស្សជំនាញខ្លួនមិនមែនស្ងប់ស្ងាត់ដើម្បីលួចវាយប្រហារគេនោះទេនៅពេលដែលពេលវេលាចាំបាច់មកដល់ពេលនោះសឹមយើងបញ្ចេញភាពរឹងមាំរបស់យើងមកដោះស្រាយបញ្ហាដែលធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលចំពោះសមត្ថភាពរបស់យើង8ទឹកដែលស្ងប់ស្ងាត់តែងតែមានជម្រៅជ្រៅហើយវាតែងតែគ្រោះថ្នាក់ជាងទឹកដែលហូរខ្លាំងហើយមានសំឡេងរំខានមនុស្សដែលមានចំណេះដឹងនិងសមត្ថភាពពិតប្រាកដមិនដែលចំណាយពេលស្រ័យប្រាប់គេថាខ្លួនឯងខ្លាំងនោះទេពួកគេប្រៀបដូចជាទឹកដ៏ជ្រៅដែលមើលទៅគឺស្ងប់ស្ងាត់ប៉ុន្តែលាក់បាំងនៅកម្លាំងដ៏មហាសាលនៅក្រោមផ្ទៃទឹកនោះការនិយាយច្រើនតែមិនបានការគឺគ្រាន់តែជាការបង្ហាញពីភាពរាក់កំផែលនៃគំនិតនិងកង្វះខាតនៃការគ្រប់គ្រងអារម្មណ៍តែប៉ុណ្ណោះនៅពេលដែលយើងរៀនគ្រប់គ្រងពាក្យសម្ដីនិងរក្សាភាពស្ងប់ស្ងាត់របស់យើងនឹងក្លាយទៅជាមនុស្សម្នាក់ដែលពិបាកនឹងអានចិត្តបំផុតភាពអាចកំបាំងដែលកើតចេញពីភាពស្ងៀមស្ងាត់នេះហើយដែលនឹងធ្វើឲ្យយើងមានឥទ្ធិពលទៅលើអ្នកដទៃ9ឆ្លាតតែធ្វើជាល្ងងគឺជាកំពូលនៃបញ្ញាដើម្បីការពារខ្លួនពីការវាយប្រហាររបស់អ្នកដែលមានចិត្តច្រណែននៅក្នុងសង្គមដែលមានការប្រកួតប្រជែងខ្លាំងការបង្ហាញភាពវៃឆ្លាតហួសហេតុពេកអាចនាំមកនៅសត្រូវច្រើនជាងមិត្តការធ្វើខ្លួនជាមនុស្សមិនសូវចេះដឹងនៅក្នុងរឿងខ្លះវានឹងធ្វើឲ្យអ្នកដទៃមានអារម្មណ៍ថាពួកគេឆ្លាតជាងនិងមានសមត្ថភាពពេលដែលពួកគេនៅក្បែរយើងនេះគឺជាយុទ្ធសាស្ត្រចិត្តសាស្ត្រដើម្បីទាញយកព័ត៌មានពីអ្នកដទៃដោយទុកឲ្យពួកគេនិយាយចេញមកឲ្យអស់នៅពេលដែលពួកគេមើលស្រាលយើងគេនឹងមិនមានអារម្មណ៍ការពារខ្លួនពីយើងនោះទេដែលនេះគឺធ្វើឲ្យយើងមានប្រៀបខ្លាំងមែនទែនការធ្វើជាល្ងងនៅចំពោះមុខមនុស្សឆ្លាតគឺជាវិធីសាស្ត្រការពារខ្លួនដ៏មានប្រសិទ្ធភាពបំផុតមួយ10កុំឲ្យគេដឹងថាយើងមានសញ្ញាបៀអ្វីនៅក្នុងដៃរហូតដល់វិនាទីចុងក្រោយនៃការប្រកួតជីវិតនិងការងារប្រៀបបានទៅនឹងការលេងបៀដែរដែលការលាក់បាំងយុទ្ធសាស្ត្រគឺជាកត្តាកំណត់ជ័យជំនះប្រសិនបើយើងបង្ហាញសញ្ញាបៀល្អៗរបស់យើងតាំងពីដើមដៃយើងនឹងបាត់បង់អំណាចនៃការចរចាឬបាត់បង់ការគ្រប់គ្រងស្ថានភាពទាំងមូលមនុស្សជុំវិញខ្លួនតែងតែចង់ដឹងពីគោលបំណងពិតរបស់យើងដូច្នេះកុំបណ្ដោយឲ្យពួកគេដឹងដោយងាយៗពេកការរក្សាភាពភ្ញាក់ផ្អើលសម្រាប់វិនាទីចុងក្រោយនឹងធ្វើឲ្យជ័យជំនះរបស់យើងកាន់តែមានទម្ងន់ហើយអ្នកផ្សេងនឹងមិនអាចប្រកែកបាននោះឡើយអ្នកដែលអាចគ្រប់គ្រងព័ត៌មានបានល្អបំផុតគឺជាអ្នកអាចក្តោបក្តាប់ជោគវាសនានៃការប្រកួត11ខ្លាដែលត្រៀមលោតសង្គ្រប់តែងតែបន្ទាបខ្លួនឲ្យទាបបំផុតដើម្បីបង្កើតកម្លាំងរុញច្រានដ៏ខ្លាំងក្លាការបន្ទាបខ្លួនមិនមែនមានន័យថាការដាក់ខ្លួនឲ្យគេជន់ឈ្លីនោះទេ
ប៉ុន្តែគឺជាការថយក្រោយមួយជំហានដើម្បីត្រៀមស្ទុះទៅមុខ10ជំហានកាយវិការនៃការបន្ទាបខ្លួនជួយឲ្យយើងមើលឃើញស្ថានភាពបានកាន់តែច្បាស់ពីមុំដែលអ្នកដទៃមើលមិនឃើញនៅក្នុងចិត្តសាស្ត្រការបន្ទាបខ្លួនជួយកាត់បន្ថយភាពអាត្មានិយមនិងធ្វើឲ្យចិត្តរបស់យើងបើកទូលាយក្នុងការរៀនសូត្របន្ថែមនៅពេលដែលយើងចេះបន្ទាបខ្លួនយើងកំពុងតែសន្សំកម្លាំងហើយយើងកំពុងតែរងចាំឱកាសដែលល្អបំផុតដើម្បីបង្ហាញសមត្ថភាពរបស់យើងគ្មាននរណាម្នាក់អាចផ្ដួលយើងបាននោះទេប្រសិនបើយើងឈរនៅចំណុចដែលរឹងមាំនិងមានការប្រុងប្រយ័ត្នជានិច្ចនោះ12ការអត់ធ្មត់ចំពោះពាក្យមើលងាយគឺជាការសម្ងំដើម្បីឲ្យគូប្រកួតរបស់យើងមានចិត្តអំនួតហើយមានការធ្វេសប្រហែសនៅពេលដែលនរណាម្នាក់មើលងាយយើងធម្មជាតិរបស់យើងគឺនឹងចង់តបតភ្លាមដើម្បីការពារកិត្តិយសរបស់យើងក៏ប៉ុន្តែនៅក្នុងយុទ្ធសាស្ត្រខ្លាលាក់ក្រចកការទទួលយកពាក្យមើលងាយគឺជាប្រេងឥន្ធនៈដើម្បីដុតបញ្ឆេះនៅការខិតខំប្រឹងប្រែងនៅខាងក្នុងនៅពេលដែលគូប្រជែងមានចិត្តអំនួតពួកគេនឹងលែងគិតថាយើងគឺជាគូប្រជែងរបស់ពួកគេទៀតហើយពួកគេក៏ចាប់ផ្ដើមបង្កើតកំហុសដោយខ្លួនឯងការគ្រប់គ្រងអារម្មណ៍របស់យើងមិនឲ្យផ្ទុះចេញមកក្រៅគឺជាជ័យជំនះទី1ទៅលើខ្លួនឯងមុននឹងយើងយកឈ្នះទៅលើអ្នកដទៃចូលចាំថាលទ្ធផលចុងក្រោយនៃភាពជោគជ័យគឺជាការសងសឹកដែលមានសម្លេងខ្លាំងជាងពាក្យសម្ដីរាប់ម៉ឺនម៉ាត់13កុំបង្ហាញភាពស្រេកឃ្លាននៃជោគជ័យឲ្យគេឃើញព្រោះវានឹងធ្វើឲ្យយើងមើលទៅគឺជាមនុស្សលោភលន់និងជាមនុស្សដែលគ្មានគោលការណ៍ការបង្ហាញពីការចង់បានខ្លាំងពេកវានឹងធ្វើឲ្យអ្នកដទៃមានការប្រុងប្រយ័ត្ននិងមិនទុកចិត្តចំពោះយើងនោះទេមនុស្សដែលមានយុទ្ធសាស្ត្រតែងតែលាក់បាំងមហិច្ឆតារបស់ខ្លួននៅពីក្រោមទឹកមុខដ៏ស្មោះត្រង់និងភាពស្ងប់ស្ងាត់របស់ពួកគេនៅពេលដែលយើងលាក់បាំងពីមហិច្ឆតារបស់យើងនឹងអាចមានប្រៀបក្នុងការចរចាដោយមិនត្រូវបានគេកេងចំណេញលើគោលដៅរបស់យើងនោះទេចិត្តសាស្ត្រនៃការតាក់ទាញគឺមនុស្សតែងតែចង់ផ្ដល់ឲ្យយើងនៅអ្វីដែលយើងមើលទៅដូចជាមិនត្រូវការវាខ្លាំងពេកដូច្នេះចូលដើរទៅរកគោលដៅដោយជំហានដែលមានភាពជឿជាក់ប៉ុន្តែកុំបង្ហាញថាយើងកំពុងតែប្រញាប់ប្រញាល់ចង់បានវាអី14មេឃមិនដែលប្រកាសថាខ្លួនខ្ពស់នោះទេហើយដីក៏មិនដែលប្រកាសថាខ្លួនក្រាស់នោះដែរតែពួកគេទាំងពីរគឺទ្រទ្រង់ពិភពលោកបានយ៉ាងរឹងមាំធម្មជាតិបានបង្រៀនយើងថាអ្វីដែលអស្ចារ្យបំផុតមិនចាំបាច់ត្រូវការផ្សព្វផ្សាយពាណិជ្ជកម្មនោះទេមនុស្សដែលប្រឹងប្រែងស្រែកប្រាប់ថាខ្លួនជាមនុស្សល្អគឺដោយសារតែពួកគេមានមន្ទិលសង្ស័យទៅលើតម្លៃរបស់ខ្លួនឯងការធ្វើខ្លួនជាខ្លាលាក់ក្រចកគឺជាការកសាងគុណតម្លៃផ្ទាល់ខ្លួនរបស់យើងឲ្យរឹងមាំដូចជាផែនដីនិងខ្ពង់ខ្ពស់ដូចជាមេឃដែលមិនចាំបាច់អួតប្រាប់នរណាឡើយនៅពេលដែលយើងមានសមត្ថភាពពិតប្រាកដស្នាដៃរបស់យើងវានឹងនិយាយជំនួសមាត់របស់យើងហើយភាពស្ងៀមស្ងាត់ដែលពោពេញទៅដោយគុណភាពវាមានឥទ្ធិពលជាងសំឡេងដែលពោពេញទៅដោយភាពអួតអាង15កុំប្រាប់ពីជំហានបន្ទាប់របស់យើងទៅកាន់នរណាម្នាក់សូម្បីតែមនុស្សដែលយើងទុកចិត្តបំផុតក៏ដោយការរក្សាការសម្ងាត់គឺជាបេះដូងនៃយុទ្ធសាស្ត្រខ្លាលាក់ក្រចកព្រោះពាក្យសម្ដីដែលចេញពីមាត់ហើយវាមិនអាចហៅត្រឡប់មកវិញបាននោះទេមនុស្សដែលយើងទុកចិត្តនៅថ្ងៃនេះវាអាចនឹងក្លាយទៅជាសត្រូវរបស់យើងនៅថ្ងៃស្អែកក៏ថាបានឬពួកគេអាចនឹងភ្លាត់មាត់ដោយអចេតនាប្រាប់ទៅអ្នកផ្សេងក៏ថាបាននៅពេលដែលផែនការរបស់យើងត្រូវបានគេដឹងជាសាធារណៈវានឹងលែងមានប្រសិទ្ធភាពហើយនឹងងាយរងការរំខានភាពជោគជ័យដែលកើតឡើងដោយគ្មានការប្រកាសជាមុនគឺតែងតែមានសុវត្ថិភាពនិងគួរឲ្យកោតសរសើរជាងផែនការដែលប្រកាសជាសាធារណៈចូលរៀនធ្វើការងារដោយភាពស្ងៀមស្ងាត់ហើយទុកឲ្យលទ្ធផលជាអ្នកបង្កើតសម្លេងជំនួសការនិយាយ16ពន្លឺដែលភ្លឺខ្លាំងពេករមែងតាក់ទាញសត្វល្អិតឲ្យមកបំផ្លាញការធ្វើខ្លួនឲ្យលេចធ្លោខ្លាំងពេកក្នុងចំណោមហ្វូងមនុស្សអាចនាំមកនៅបញ្ហាជាច្រើនជាងផលចំណេញនៅពេលដែលយើងបញ្ចេញពន្លឺឬសមត្ថភាពខ្លាំងពេកយើងនឹងក្លាយទៅជាគោលដៅនៃការច្រណែនការរិះគន់និងការវាយប្រហារការចេះលេងលោកពន្លឺរបស់យើងឲ្យសមស្របទៅតាមកាលៈទេសៈគឺជាភាពវៃឆ្លាតនៅក្នុងការរស់នៅដោយមានភាពចុះសម្រុងយើងត្រូវតែចេះធ្វើខ្លួនឲ្យស្រអាប់បន្តិចនៅពេលខ្លះដើម្បីកុំឲ្យប៉ះពាល់ទៅដល់មុខមាត់របស់អ្នកដទៃដែលមានអំណាចជាងយើងនេះគឺជាការការពារខ្លួនដ៏វៃឆ្លាតបំផុតដើម្បីរក្សាផ្លូវរបស់យើងទុកសម្រាប់ដើរនៅថ្ងៃមុខឲ្យបានវែងឆ្ងាយទៀត17បើចង់ចាប់ខ្លាត្រូវតែហ៊ានចូលរួមខ្លាប៉ុន្តែត្រូវចូលដោយស្ងៀមស្ងាត់បំផុតការហ៊ានប្រថុយគឺជាផ្នែកមួយនៃភាពជោគជ័យប៉ុន្តែការប្រថុយ
ដោយគ្មានការប្រុងប្រយ័ត្នគឺជាភាពលងខ្លៅចំណុចនេះគឺបានបង្រៀនយើងថាដើម្បីសម្រេចចិត្តទៅលើកិច្ចការធំយើងត្រូវតែមានភាពក្លាហាននិងភាពស្ងប់ស្ងាត់ឲ្យដើរទន្ទឹមគ្នាការចូលទៅក្នុងតំបន់គ្រោះថ្នាក់ដោយស្ងៀមស្ងាត់វាអនុញ្ញាតឲ្យយើងសង្កេតឃើញចំណុចខ្សោយនៃឧបសគ្គបានច្បាស់លាស់ប្រសិនបើយើងដើរចូលទៅដោយសំឡេងលាន់រំពងយើងនឹងដាស់បញ្ហាឲ្យភ្ញាក់ឡើងមកតតាំងនឹងយើងហើយភាពស្ងៀមស្ងាត់នៅក្នុងពេលប្រថុយប្រថានគឺជាសញ្ញានៃការគ្រប់គ្រងខ្លួនឯងបានយ៉ាងល្អឥតខ្ចោះ18មនុស្សដែលមើលទៅខ្សោយតែចិត្តរឹងមាំដោយដៃថែបគឺជាមនុស្សដែលពិបាកយកឈ្នះបំផុតរូបរាងខាងក្រៅអាចបញ្ឆោតភ្នែកប៉ុន្តែចិត្តគំនិតខាងក្នុងគឺជាកត្តាកំណត់ជោគវាសនាពិតប្រាកដមនុស្សប្រភេទនេះប្រើប្រាស់រូបរាងខាងក្រៅដែលមើលទៅដូចជាមិនគ្រោះថ្នាក់ដើម្បីបន្លំឲ្យសត្រូវមានការធ្វេសប្រហែសនៅពេលដែលជួបឧបសគ្គពួកគេមិនងាយនឹងបាក់ទឹកចិត្តឡើយព្រោះចិត្តរបស់ពួកគេបានវឹកហាត់យ៉ាងរឹងមាំរួចទៅហើយភាពរឹងមាំដែលមើលមិនឃើញនេះហើយដែលធ្វើឲ្យពួកគេអាចតស៊ូបានយូរជាងអ្នកដទៃនៅក្នុងសមរភូមិនៃជីវិតមួយនេះការធ្វើខ្លួនជាខ្លាលាក់ក្រចកគឺជាការកសាងដៃថែបនៅក្នុងចិត្តដែលមិនចាំបាច់ស្រោបមាសពីខាងក្រៅឡើយ19ការដកថយមួយជំហានវាមិនមែនមានន័យថាចាញ់នោះទេតែជាការដែលយើងរេរកទីតាំងដើម្បីលោតទៅមុខឲ្យបានឆ្ងាយជាងមុននៅក្នុងក្បួនយុទ្ធសាស្ត្រការដកថយគឺជាបច្ចេកទេសដ៏សំខាន់មួយដើម្បីរៀបចំកម្លាំងសារជាថ្មីមនុស្សទូទៅតែងតែមើលឃើញថាការដកថយគឺជាភាពអាម៉ាស់ប៉ុន្តែយុទ្ធសាស្ត្រខ្លាលាក់ក្រចកវាគឺជាការទុកឱកាសសម្រាប់ភាពជោគជ័យនៅពេលខាងមុខអំឡុងពេលនៃការដកថយរបស់យើងមានពេលគ្រប់គ្រាន់ដើម្បីវិភាគទៅលើកំហុសនិងស្វែងរកផ្លូវថ្មីដែលមានប្រសិទ្ធភាពជាងមុននេះគឺជាភាពបត់បែននៃចិត្តសាស្ត្រដែលមិនប្រកាន់យកការឈ្នះចាញ់មួយពេលជាធំនោះទេអ្នកឈ្នះចុងក្រោយគឺជាអ្នកដែលចេះដកថយនៅពេលដែលចាំបាច់និងចេះវាយបកនៅពេលដែលត្រឹមត្រូវ20កុំវាយតម្លៃសិភៅតាមរយៈក្របហើយកុំវាយតម្លៃខ្លាតាមរយៈការដេកលក់របស់វាការមើលរំលងសមត្ថភាពអ្នកដទៃដែលគ្រាន់តែឃើញភាពស្ងប់ស្ងាត់របស់ពួកគេគឺជាកំហុសដ៏ធ្ងន់ធ្ងរមួយខ្លាដែលកំពុងតែដេកវាមិនមែនមានន័យថាវាងាប់នោះទេហើយវាក៏មិនមែនមានន័យថាវាបាត់បង់សតិជាអ្នកប្រមាញ់នោះដែរយើងក៏មើលស្រាលអ្នកដែលមិនសូវមាត់កឬអ្នកដែលមើលទៅធម្មតាពួកគេអាចនឹងកំពុងតែសន្សំថាមពលឬកំពុងតែរៀបចំផែនការយ៉ាងល្អិតល្អន់នៅក្នុងចិត្តរបស់ពួកគេភាពប្រុងប្រយ័ត្នជានិច្ចចំពោះមនុស្សគ្រប់គ្នាគឺជាគុណសម្បត្តិរបស់មនុស្សដែលមានប្រាជ្ញា21ចូលធ្វើជាព្រួញដែលត្រូវទាញមកក្រោយសិនទើបអាចបាញ់ទៅមុខបានឆ្ងាយនិងចំគោលដៅជីវិតតែងតែទាញយើងឲ្យថយក្រោយតាមរយៈការលំបាកនិងឧបសគ្គផ្សេងដែលកើតមានឡើងប៉ុន្តែសម្រាប់អ្នកដែលមានទស្សនៈខ្លាលាក់ក្រចកការដែលត្រូវបានទាញមកក្រោយគឺជាសញ្ញានៃការចាប់ផ្ដើមដំណើរដ៏វែងឆ្ងាយការសំងំនៅពេលដែលជួបទុក្ខលំបាកគឺដើម្បីប្រមូលអារម្មណ៍និងកំណត់គោលដៅឲ្យបានច្បាស់លាស់ជាងមុនកុំបាក់ទឹកចិត្តនៅពេលដែលយើងមានអារម្មណ៍ថាជីវិតកំពុងតែដើរថយក្រោយចូលប្រើកម្លាំងនៃការទាញនោះដើម្បីរុញច្រានខ្លួនយើងទៅកាន់ភាពជោគជ័យដូចជាពេលដែលយើងលែងព្រួយដើម្បីបាញ់គោលដៅដែរ22ការសំងំមិនមែនជាការខ្លាចតែជាការរងចាំពេលវេលាដែលសត្រូវបង្ហាញកន្លែងដែលមានផ្សែងគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេហើយគូប្រជែងរបស់យើងក៏មិនប្រកាសថាមិនមានចំណុចខ្សោយដែរការវាយប្រហារទាំងកំរោលវាអាចនឹងបរាជ័យប៉ុន្តែការសំងំរងចាំវានឹងអនុញ្ញាតឲ្យយើងមើលឃើញកំហុសរបស់គូប្រជែងនៅពេលដែលសត្រូវបាត់បង់ការអត់ធ្មត់ឬធ្វើសកម្មភាពខុសឆ្គងនោះគឺជាពេលវេលាដែលយើងត្រូវចេញក្រចកមកហើយយុទ្ធសាស្ត្រនេះគឺតម្រូវឲ្យមានការអត់ធ្មត់ខ្ពស់និងមានការសង្កេតដ៏មុតស្រួចជ័យជំនះដែលបានមកពីការរងចាំឱកាសគឺតែងតែមានភាពងាយស្រួលនិងចំណាយកម្លាំងតិច23កុំឲ្យភាពជោគជ័យបន្លឺសំឡេងខ្លាំងពេករហូតដល់វាដាស់សត្រូវឲ្យភ្ញាក់ពីដំណេកនៅពេលដែលទទួលបានជោគជ័យតូចតាចមនុស្សជាច្រើនតែងតែអួតអាងភ្លេចខ្លួនការធ្វើបែបនេះវាដូចជាការដាស់សត្រូវឲ្យក្រោកឡើងហើយរៀបចំខ្លួនដើម្បីទម្លាក់យើងវិញអញ្ចឹងយុទ្ធសាស្ត្រខ្លាលាក់ក្រចកគឺតែងតែអបអរសាទរភាពជោគជ័យដោយស្ងៀមស្ងាត់ហើយបន្តដំណើរទៅមុខទៀតភ្លាមៗការរក្សាភាពសុភាពរាបសារនៅពេលដែលជោគជ័យគឺជាការជួយរក្សាកេរ្តិ៍ឈ្មោះនិងការពារពីការច្រណែនចូលចាំថាផ្លូវឆ្ពោះទៅកាន់កំពូលភ្នំគឺនៅវែងឆ្ងាយណាស់មិនត្រូវឈប់ស្រែកហូរនៅពាក់កណ្ដាលផ្លូវនោះទេ24មនុស្សពូកែនិយាយនៅពេលដែលចាំបាច់ចំណែកមនុស្សដែលមិនពូកែពួកគេនិយាយនៅពេលដែលពួកគេចង់ឲ្យឮសំឡេងពួកគេការជ្រើសរើសពេលវេលាដើម្បីនិយាយគឺជាសិល្បៈនៃការទំនាក់ទំនងដ៏មានឥទ្ធិពល
ខ្លាដែលលាក់ក្រចកវាមិនដែលខ្ជះខ្ជាយពាក្យសម្ដីទៅលើរឿងដែលមិនមានប្រយោជន៍ឬរឿងដែលនាំទុក្ខដល់ខ្លួននោះទេរាល់ពាក្យដែលនិយាយចេញមកត្រូវតែមានអត្ថន័យមានហេតុផលនិងមានទម្ងន់ភាពស្ងៀមស្ងាត់របស់យើងវានឹងធ្វើឲ្យពាក្យសម្ដីរបស់យើងកាន់តែមានតម្លៃនៅពេលដែលយើងបើកមាត់ដូច្នេះចូលគិតឲ្យបានគ្រប់ជ្រុងជ្រោយសិនមុននឹងសម្រេចចិត្តបញ្ចេញយោបល់25ចូលរៀនស្ដាប់ឲ្យបានច្រើនជាងនិយាយព្រោះយើងមិនអាចរៀនអ្វីថ្មីបានទេនៅពេលដែលយើងកំពុងតែនិយាយនោះការស្ដាប់គឺជាវិធីសាស្ត្រដ៏ល្អបំផុតនៅក្នុងការប្រមូលព័ត៌មានពីពិភពខាងក្រៅនិងពីដៃគូប្រជែងរបស់យើងនៅពេលដែលយើងនិយាយយើងគ្រាន់តែបង្ហាញនៅអ្វីដែលយើងបានដឹងរួចទៅហើយតែប៉ុណ្ណោះប៉ុន្តែនៅពេលដែលយើងស្ដាប់យើងកំពុងតែស្រូបយកចំណេះដឹងថ្មីនិងយល់ពីគំនិតរបស់អ្នកដទៃខ្លាលាក់ក្រចកប្រើប្រាស់ការស្ដាប់ជាឧបករណ៍ដើម្បីអានស្ថានភាពនិងស្វែងយល់ពីកលល្បិចរបស់សត្រូវអ្នកដែលស្ដាប់បានច្រើនជាងគេគឺជាអ្នកដែលមានព័ត៌មានច្រើនជាងគេនៅក្នុងដៃ26កុំព្យាយាមបង្ហាញថាយើងខ្លាំងជាងចៅហ្វាយនាយបើយើងមិនចង់អស់ផ្លូវដើរនៅក្នុងចិត្តសាស្ត្រនៃអំណាចការធ្វើឲ្យអ្នកដែលមានអំណាចជាងខ្លួនយើងមានអារម្មណ៍ថាអន់ជាងវាជារឿងគ្រោះថ្នាក់បំផុតបើទោះបីជាយើងពូកែយ៉ាងណាក៏ដោយយើងត្រូវតែចេះលាក់ក្រចករបស់យើងខ្លះដើម្បីឲ្យមេកោយរបស់យើងមានមុខមាត់ការធ្វើបែបនេះវាមិនមែនជាការលើកជើងទេតែគឺជាយុទ្ធសាស្ត្រដើម្បីការពារខ្លួនយើងនៅពេលដែលចៅហ្វាយនាយមានអារម្មណ៍ថាមានសុវត្ថិភាពចំពោះយើងពួកគេនឹងបើកផ្លូវឲ្យយើងធ្វើរឿងកាន់តែច្រើនតាមអ្វីដែលយើងអាចធ្វើបាននេះគឺជាសិល្បៈនៃការរស់នៅក្នុងឋានានុក្រមសង្គមដោយភាពវៃឆ្លាត27ដៃស្ដាំចាប់ដៃគូប្រកួតដៃឆ្វេងត្រៀមអាវុធនៅពីក្រោយខ្នងនេះវាមិនមែនជាការក្បត់នោះទេតែជាការដែលយើងត្រៀមខ្លួនដោយមិនប្រហែសព្រោះយើងមិនបានលាក់អាវុធនៅពីក្រោយខ្នងដើម្បីលួចចាក់គេនោះទេតែយើងលាក់ដើម្បីការពារខ្លួននៅក្នុងពិភពលោកដែលពោពេញទៅដោយការប្រែប្រួលមិត្តថ្ងៃនេះអាចក្លាយជាសត្រូវនៅថ្ងៃស្អែកការត្រៀមខ្លួនជានិច្ចវាមិនមែនមានន័យថាយើងមានចិត្តអាក្រក់នោះទេតែយើងគឺជាមនុស្សដែលមានការទទួលខុសត្រូវខ្ពស់ចំពោះសុវត្ថិភាពរបស់យើងនិងមនុស្សជំនាញខ្លួនរបស់យើងការជឿជាក់ទៅលើអ្នកដទៃខ្លាំងពេកវាអាចនាំមកនូវសោកនាដកម្មដែលមិនអាចនឹងស្មានដល់យុទ្ធសាស្ត្រខ្លាលាក់ក្រចកតែងតែមានផែនការទំនុកបំរុងជានិច្ចក្នុងករណីដែលអ្វីៗមិនដំណើរការដោយការរំពឹងទុកនេះគឺជាភាពប្រកបនិយមនៃការរស់នៅដែលមិនពឹងផ្អែកទៅលើសំណាងតែមួយមុខនោះទេ28កុំឲ្យអារម្មណ៍គ្រប់គ្រងសកម្មភាពចូលប្រើហេតុផលដើម្បីគ្រប់គ្រងអារម្មណ៍គឺជាសេះព្រៃដែលមានកម្លាំងខ្លាំងក្លាប៉ុន្តែបើយើងជាអ្នកជិះមិនប៉ិនប្រសប់ទេវានឹងអាចនាំយើងឲ្យធ្លាក់ជ្រោះបានមនុស្សដែលធ្វើខ្លួនជាខ្លាលាក់ក្រចកពួកគេដឹងច្បាស់ថាការសម្រេចចិត្តដោយប្រើអារម្មណ៍តែងតែនាំមកនៅកំហុសពួកគេប្រើប្រាស់បញ្ញាដើម្បីត្រួតពិនិត្យអារម្មណ៍មុននឹងបញ្ចេញប្រតិកម្មតបទៅវិញសមត្ថភាពក្នុងការរក្សាលំនឹងផ្លូវចិត្តក្នុងគ្រាអាសន្នគឺជាគុណសម្បត្តិរបស់អ្នកឈ្នះនៅពេលដែលហេតុផលគឺជាអ្នកដឹកនាំផ្លូវដែលយើងដើរនឹងមានសុវត្ថិភាពជាងមុនហើយវានឹងមានភាពច្បាស់លាស់ជាងមុន29ធ្វើល្អដាក់អ្នកដទៃមិនមែនដើម្បីឲ្យគេសងគុណនោះទេតែដើម្បីបង្កើតសម្ព័ន្ធមិត្តការពារខ្លួនការសាងអំពើល្អគឺជាការបាចក្រពូជនៃមិត្តភាពដែលអាចនឹងជួយយើងវិញនៅថ្ងៃណាមួយបើទោះបីជាយើងជាខ្លាក៏ដោយក៏យើងមិនអាចរស់នៅតែឯងនៅក្នុងព្រៃធំបានរហូតនោះដែរការមានសម្ព័ន្ធមិត្តដែលស្មោះត្រង់គឺជាក្រចកបន្ថែមដែលជួយការពារយើងពីគ្រប់ទិសទីខ្លាដែលលាក់ក្រចកពួកគេយល់ថាបេះដូងរបស់មនុស្សគឺជាបន្ទាយការពារដែលរឹងមាំបំផុតដូច្នេះចូលប្រើប្រាស់ទឹកចិត្តសប្បុរសដោយស្មោះត្រង់ដើម្បីទិញយកបេះដូងរបស់មនុស្សជំនាញខ្លួនឲ្យបានច្រើនតាមដែលអាចធ្វើទៅបាន30ពេលខ្លះការធ្វើជាអ្នកចាញ់នៅក្នុងសមរភូមិតូចតាចគឺដើម្បីឈ្នះនៅក្នុងសង្គ្រាមដ៏ធំមនុស្សដែលចង់ឈ្នះគ្រប់រឿងតែងតែបរាជ័យនៅក្នុងរឿងធំនៅចុងបញ្ចប់ខ្លាលាក់ក្រចកពួកគេហ៊ានលះបង់ផលប្រយោជន៍ឬមុខមាត់បន្តិចបន្តួចដើម្បីបន្លំសត្រូវឲ្យមានចិត្តអំនួតការអនុញ្ញាតឲ្យពួកគេឈ្នះនៅក្នុងរឿងតូចតាចវានឹងធ្វើឲ្យពួកគេលែងសូវប្រុងប្រយ័ត្នចំពោះយើងនេះគឺជាយុទ្ធសាស្ត្រថយដើម្បីឈ្នះដែលទាមទារឲ្យមានការអត់ធ្មត់និងចក្ខុវិស័យវែងឆ្ងាយចូលផ្ដោតទៅលើជ័យជំនះចុងក្រោយជាជាងការពេញចិត្តនឹងជ័យជំនះបណ្ដោះអាសន្ន31ដាវដែលនៅក្នុងស្រោមវាមានអំណាចគំរាមកំហែងខ្លាំងជាងដាវដែលដកចេញមកក្រៅនៅពេលដែលដាវស្ថិតនៅក្នុងស្រោមគ្មាននរណាម្នាក់អាចនឹងដឹងថាវាមានទំហំប៉ុណ្ណានោះទេហើយយើងក៏មិនដឹងថាវាមានមុខមុតកម្រិតណានោះដែរភាពមិនច្បាស់លាស់នេះហើយវាបង្កើតឲ្យមានភាពភ័យខ្លាច
និងការស្មាននៅក្នុងចិត្តរបស់អ្នកដទៃនៅពេលដែលដាវត្រូវបានដកចេញមកអំណាចនៃអាចកំបាំងវាក៏រលាយបាត់ហើយសត្រូវក៏អាចរកវិធីការពារបានចិត្តសាស្ត្រនេះវាបង្រៀនយើងឲ្យចេះប្រើប្រាស់សក្តានុពលជាជាងអំពើដើម្បីដាក់សម្ពាធការគំរាមកំហែងដោយមិនធ្វើសកម្មភាពជួនកាលវាមានប្រសិទ្ធភាពជាងការប្រើអំពើហិង្សាទៅទៀត32កុំរត់ដេញតាមសេះតែត្រូវដាំស្មៅឲ្យល្អសេះវានឹងមកក្បែរយើងដែលឯងការខិតខំប្រឹងប្រែងដេញតាមឱកាសឬក៏ដេញតាមមនុស្សគឺជាការចំណាយធម្មពលដែលមិនចាំបាច់ខ្លាដែលលាក់ក្រចកពួកគេផ្ដោតសំខាន់ទៅលើការអភិវឌ្ឍខ្លួនឯងឲ្យមានតម្លៃនិងធ្វើជាមនុស្សដែលមានសមត្ថភាពខ្ពស់នៅពេលដែលពួកគេក្លាយជាធនធានដ៏កម្រនិងមានតម្លៃឱកាសនិងមនុស្សល្អៗនឹងរត់មករកពួកគេដោយស្វ័យប្រវត្តិនេះគឺជាច្បាប់នៃការតាក់ទាញដែលកើតចេញពីការកសាងគុណភាពពីខាងក្នុងចូលធ្វើខ្លួនជាដែកឆក់ជាជាងធ្វើជាដែកដែលរត់ទៅរកមេដែកឆក់33ជ័យជំនះដ៏អស្ចារ្យបំផុតគឺជាការឈ្នះដែលមិនចាំបាច់ប្រកាសសង្គ្រាមនេះគឺជាកំពូលនៃសិល្បៈសង្គ្រាមចិត្តសាស្ត្រដែលមនុស្សតិចតួចណាស់អាចធ្វើវាបានសម្រេចវាមានន័យថាការប្រើប្រាស់ឥទ្ធិពលនៃបញ្ញានិងយុទ្ធសាស្ត្រដើម្បីធ្វើឲ្យគូប្រកួតចោះចាញ់ដែលមិនចាំបាច់បង្ហូរឈាមខ្លាលាក់ក្រចកដែលមានកម្រិតខ្ពស់បំផុតពួកគេអាចនឹងដោះស្រាយទំនាស់និងយកឈ្នះចិត្តមនុស្សដោយសន្តិវិធីការយកឈ្នះបែបនេះពួកគេនឹងមិនបង្កើតសត្រូវបន្តទៀតនោះទេហើយនឹងនាំមកនូវសន្តិភាពយូរអង្វែងវាគឺជាសក្ខីភាពមួយដែលបញ្ជាក់ពីភាពរឹងមាំនៃប្រាជ្ញាដ៏ខ្ពង់ខ្ពស់បំផុតរបស់មនុស្សអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា